បាទនេះហើយគឺជាវិហារដ៏ធំជាងគេពិតជាល្អរបស់គេមែនតែចូលខាងក្នុងហើយមិនខាងក្រៅហ្នឹងគេអត់ឲ្យថតឥឡូវហ្នឹងគេចូលខាងក្នុងគេថាអាចថតបានហើយក៏ឆ្លៀតឡាយទៅដើម្បីឲ្យអ្នកដែលបានតាមដានបានឃើញទិដ្ឋភាពខាងក្នុងនៃព្រះវិហារណាប៉ុន្តែអ្នកដែលមគ្គុទ្ទេសអ្នកនាំផ្លូវគាត់កំពុងតែនិយាយឲ្យពួកយើងក៏ប្រើកាសដាក់ទៅជាមិនអាចឮបានទេបាត់ជាធំមកគេមែន
Thank you.
បាទនេះគឺគាត់និយាយពីការរុកមនុស្សនេះគឺប្រវត្តិនៃការផុតក្បត់របស់ប្តីប្រពន្ធគូបាទកាលពីជំនាន់ដើមស្នាមហ្នឹងហើយបាទកណូនេះគឺអត់មានលាបពណ៌ទេគឺយកថ្មតូចៗមកបិទតែម្ដងគឺគេយកថ្មសម្ដែងចេញពណ៌ដូចគូបាទគឺការច្នៃប្រឌិតបកប្រែបណ្ដាបណ្ដាដាក់កាត់មកបាទការច្នៃប្រឌិតThose tiny glass parts that have been made in glass, one by one, they need the size and shape. Wow. They choose one by one and they need the color. You have just seen, if you stay over there, it looks like a cube. So now the paint is in the level. Okay. In this church, there are 10,000 square meters, for mosaic.And they are rather precious. I mean, for instance, for the blue of those clothes, that's the lapis stone, the lapis lazuli. Or if you see gold, for instance, from the front of the Buddha, that's real difficult. Bottom line. Mean pretty propon, pretty propon my cool that genet rexaloy, some rap rexacum, and came in check for a camera, a plant, a way to be a sacum, and the right clang. They propon, I said, no, they said, check a bottle of cake, kiss slab, they said, can ye or ring open, and find book kiss slab like door. And you came in, thank the day that slab high, thank the tray, I really say, well, it's 79 of it, but Jeff Day.ព្រះសាឯកគាត់គាត់អត់ហ៊ាននិយាយទេហើយតែសាគាត់អត់ហ៊ាននិយាយគាត់ច្បាស់អឺឯកគាត់ស្លាប់ហើយវាជាជារឿងមួយដែលគាត់ចាប់អារម្មណ៍ដែរសាយើងត្រូវតែទទួលស្គាល់ថាទទួលសារភាពថាយើងមានបញ្ហាដែរសាយើងមានចិត្តចង់មានចង់បានធ្វើឲ្យយើងខ្លងប្រឡាប់ហើយលុបលួនចិត្តលុបលួនហើយយើងត្រូវតែកែប្រែចិត្តគំនិតវាអត់មានអត់យើងមិនមែនជាមនុស្សបរិសុទ្ធទេគឺជាមនុស្សកំពុងធ្វើដំណើរដើម្បីរកភាពបរិសុទ្ធក្នុងជីវិតរបស់យើងដូច្នេះនេះជាអ្វីដែលសំខាន់សម្រាប់កត្តាដំណើរបស់យើងទោះស្គាល់ពីជាបញ្ហាក្នុងក្រុមគ្រួសាររបស់យើងដែរដូច្នេះជាវិធានការជំរុញការពារពីអានិយសភាពទីនេះឲ្យអស់
ំហំទំហំទំហំទំហំនៃនៃប្រវិហេតុនៃទីក្រុងស៊ីណេអូស៊ីណេពីស៊ីណេណៃអូនៅពីនិយាយពីទីក្រុងរបស់ស៊ីដីដែរប្រវិហេតុគឺជានៅស៊ីណេធំតែណាប្រយុទ្ធវិជាធំណាធំដែរតែមកទីនេះគេថាស្ដីបើក៏ប្រហែលពីទីបើក៏ហើយក៏បែកកណ្ដាលដែរគឺនេះគឺបសិកយូរអាយរអត់ណាកតយូរដែរAll the churches of the world, they fit in this church. So if you go from the back of the church to here, it would be the church of, this would be the site of the church in Sydney. If you move here. So I said, like, this church is the mother of all the churches. So we all fit in. We just put that in our home today.គាត់ចង់និយាយថាឆើតនេះគឺឆើតធំជាងគេគឺយកឆើតទាំងអស់មកដាក់ចូលនៅនេះបានទាំងអស់គឺធំណាស់ឆើតនៅនេះនេះ10ម៉ោងទៅហើយនេះគឺព្រះវិហារសាសនាគ្រីស្ទធំជាងគេលើពិភពលោកហើយអ្នកកាន់សាសនាយេស៊ូវមកពីទូទាំងពិភពលោកគឺតែងតែមានបំណងមកកន្លែងនេះបាទនេះគឺរយៈពេលបន្តជុំគ្នាបើសិនមានម្នាក់មកទីនេះបែបហ្នឹងជាមានមន្តតាពីបាត់ស្បាយណាអូពីស្ពតនៅលើបាទyou have much more key selfie no selfie stick tambien bien no va echar también selfie stick bien selfie bong chu chu ready appreciate thank you so much ma tu se ci lasciamo qui per prendere le radio ឥឡូវនេះការដើរមើលព្រះវិហារធំបំផុតនេះ
ចិត្តចប់ហើយហើយចង់បញ្ចប់នេះគឺថតរូបជុំគ្នាមុននឹងចេញពីព្រះវិហារវិញណាឥឡូវនេះមានសែលហ្វីខ្លះមានអីខ្លះនេះអីអូយកាត់នេះla sacca che è in men pomba oh ne che io a padap tu chiet ni che io tok វិញ hai lên co chop ca nghi hai thank you Thank you. ខ្ញុំដែរ. អូខេ. ស្អាតអត់ That is Jenna. អាធំជាងគេ. គាត់ថតរូបអ្នកមើលទាំងឡាយ. អាគេទៀតទៀតI can take it for you.
ស់យើងមើលចេះថាប្រឆាត់ថតអូយវាយវ៉ាន់យើងនេះកាមេរ៉ាមែនធ្ងន់ទេដល់នោះហើយមកថតមកនៅលើ floor នៅលើកម្រាលអត់ថាទីបាយណាឈឹងរត់និយាយអត់ចេញទេគុនវូណាកាមេរ៉ាមែនឆ្វេងជាប់ដៃស្ដាំក៏ជាប់នេះរូបសម្លាក់អូខេអ្នកមកមើលក៏ចេះតែមកហូហែចឹងទៅឯអ្នកមើលយូរហើយក៏ចេញជាបណ្ដាបណ្ដាអញ្ចឹងទៅឥឡូវនេះបដិជគុណចាស់ហើយនឹងលោកបណ្ឌិតនឹងអ្នកមកចូលរួមទាំងប្រមាណហ្នឹងក៏បាននិមន្តនឹងចេញដំណើរចេញទៅវិញហើយប៉ុន្តែអត់ទាន់ដល់ទ្វារចេញទេប្រហែលជាទៅមើលកន្លែងណាបន្តិចទៀតនេះបងនឹងឡើងនេះមកបន្តិចទៀតតែមានប្រវត្តិគេមួយមួយដែរប៉ុន្តែខ្ញុំអត់ដឹងថាប្រវត្តិយ៉ាងម៉េចអញ្ចឹងមិនយល់អត់ចេញដែរអ
ជាមុខខ្ញុំមកខ្ញុំមកShe was in charge of giving life to the Son of God and died on the cross. But he was worthy again. Mm-hmm. But it's really beautiful. So Mary is the image of the church, and we need to have a heart for all those who lost everything through the suffering of the world. But I mean, check me time. He is very important. Mình có con này chạy thà, nét đầu chia cả bằng hai môi trong tê là mặt đài bạch cầu ná, cứ miền tục, miền sọc, miền dung, miền...សណ្ឋាឡោះឡៃអញ្ចឹងជាការបញ្ជាក់នៅការទុកសោករបស់សត្វលោកទាំងអស់ដែលបានបាត់បង់នៅអ្នកដែលទីស្រឡាញ់ជាពិសេសគឺកូនមិនតែម្ដងនេះគឺជាការបញ្ជាក់ថាមេត្តាគ្រប់រូបតែងតែមានមេត្តាចំពោះកូនប្រុសស្រីអញ្ចឹងរូបភាពដែលគេដាក់តាំងហ្នឹងគឺជានិមិត្តរូបមួយនៅរស់រវើកអញ្ចឹងបញ្ជាក់ប្រាប់ថាឲ្យមនុស្សគ្រប់មានមេត្តាចំពោះមនុស្សសត្វទូទៅណាណាជាពិសេសគឺបញ្ជាក់ថាទាំងអស់គ្នាសុទ្ធតែមានទុក្ខរៀងរៀងខ្លួនទោះបីជាព្រះដែលគេគោរពនឹងក៏ដោយក៏បានបាត់បង់នៅកូនជាទីស្រឡាញ់ដែរហើយសុទ្ធតែមានទុក្ខមានការយំស្នោះស្នោកគ្រប់គ្នាអញ្ចឹងដែរបកប្រែពីនិយាយដល់ដាក់កិត្តមាត់មកលើនិយាយទៅច្បាស់ដែរគេត្រាប់ទៅបានអីទេ Life we will put the link Facebook and we're asking you to prepare if you have a link or the delay on Sunday because they want to prepare to the live Facebook live Facebook តែគុនមានបាទមានអូខេដល់មួយការគុំបងប្អូនបាទបាទបាទការ live បាទបាទណាស់ឡារីបានចេញពីក្នុងវិហារមែនតែនហើយអើតរោចង្ហាន់ប្រគេនបដិជគុណម្ដងហើយក៏ពួកយើងខ្ញុំក៏ត្រូវការបាយទឹកអីដែរក្លៀនដែរមកទៅក្រៅវិញហើយបាទផ្លៃតានេះគឺសម្រាប់អ្នកទីការវិញនងណាបាទខាងក្រៅព្រះវិហារណាវិញខាងក្រៅព្រះវិហារអញ្ចឹងខ្ញុំមើលទេសភាពខាងក្រៅព្រះវិហារបន្តិចវាទ្វារយើងចូលយើងទៅចេញមកនេះឯងហើយទីបែរខាងឆ្វេងគឺមានសសរធំធំមានដូចជាអាគារបន្តគេធ្វើព័ទ្ធជុំវិញអញ្ចឹងនៅសងខាងនេះឯងរហូតដល់ខាងនេះមើលចំកដាលគេនេះអូ
ខេអញ្ចឹងការ live សូមបတ်ត្រឹមប៉ុណ្្នឹងសិនហើយហើយចាំតាមដានបន្តទៀតបើសិនជាទៅកន្លែងណាល្អល្អកន្លែងណាដែលគួរជាទីចាប់ចិត្តចាំខ្ញុំ live ជាបន្តទៀតអញ្ចឹងសូមជម្រាបលាទាំងអស់គ្នា